ែនចាប់ពាក់លុយគេអត់កាត់ខ្វល់ខ្វាយសោះ brand ដើម្បីអី brand មិនរបស់ប្រើរបស់ថ្លៃ brand យកមុខយកមាត់យកកិត្តិយសហើយបើ brand តែរបស់ហើយមុខមាត់គេលក់ពេញតែ Facebook គេលក់ពីម្នាក់ទៅម្នាក់ហើយ brand ដើម្បីអី brand ដើម្បីអីងាត់ទៅដុតរបស់ brand ហ្នឹងទៅមិនមែនមនុស្សរស់នៅថ្លៃថ្នូរបំផុតគឺឈ្មោះកិត្តិយសហ្នឹងឯងតែពេលយករបស់យកលុយទៅទិញរបស់ថ្លៃថ្នូរតែមុខមាត់ឲ្យគេជេរឲ្យគេឌៀរគេពាក់លុយគេអត់